ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តមានចំណងជើងថាសូដានីតាក្ដៅស្លឹកត្រជាក់និងប្រមានប្តឹងសារព័ត៌មានមួយក្រោយបង្ហោះថាកញ្ញាភ្ជាប់ពាក្យជាលើកទី2ជាមួយប្រុសក្មេងចាស់ចាំមិនចិត្តអស់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនពី Channel របស់ខ្ញុំផងដែរចាចាកាលពីពេលថ្មីៗមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចាក្រោយតារាសម្ដែងស្រីនិងអ្នកចម្រៀងដ៏មានប្រជាប្រិយភាពកញ្ញាសូដានីតាបានបង្ហោះសារប្រមានប្តឹងអ្នកសារព័ត៌មានមួយក្រោយអ្នកសារព័ត៌មាននោះបានបង្ហោះព័ត៌មានធ្វើឲ្យប៉ះពាល់ដល់កញ្ញាចាសូដានីតាជាយងតាមការបង្ហោះនៅលើបណ្ដាញសង្គមចា Facebook កញ្ញាសូដានីតាបានឲ្យដឹងថាចាខ្ញុំសូមឲ្យអ្នកសារព័ត៌មានចាម្នាក់ចេញមុខចាបកស្រ័យជាបន្ទាន់បើមិនចេញមកបកស្រ័យទេចាខ្ញុំសូមប្តឹងអ្នកសារព័ត៌មានម្នាក់នោះចាដោយទី1ចាថាខ្ញុំបានភ្ជាប់ពាក្យជាលើកទី2ចាជាមួយប្រុសក្មេងចាគឺមានន័យថាខ្ញុំធ្លាប់ភ្ជាប់ពាក្យជាមួយចាប្រុសក្មេងមួយណារួចហើយចាជាលើកទី1ហើយចេញចឹងចេញមុខបកស្រ័យចាឲ្យរកប្រុសក្មេងចាដែលខ្ញុំភ្ជាប់ពាក្យលើកទី1នោះឲ្យឃើញចាបើមិនចេញមុខបកស្រ័យទេចាខ្ញុំសូមប្តឹងសារព័ត៌មានម្នាក់នោះដែលនិយាយបង្ខូចកេរ្តិ៍ឈ្មោះនាងខ្ញុំចាបងស្រីនាងខ្ញុំសុំមេធាវីចាខាងសមាគមម្ដងចាម្ដងនេះខ្ញុំជម្រាបថាខ្ញុំភ្ជាប់ពាក្យខ្ញុំអត់លាក់ទេចាខ្ញុំជាអ្នកប្រាប់អ្នកសារព័ត៌មានដោយខ្លួនឯងចាសសូមបងប្អូនជួយแชร์ផងចាសចាសខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា